អាឡម៉ង់ខានចាញ់6ទុននិង0ជាង100ឆ្នាំមកហើយក្រុមជម្រើសជាតិអាឡម៉ង់ឈុតធំកម្រនឹងចាញ់ច្រើនក្រុមណាស់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់របស់ខ្លួនហើយនៅក្នុងបាល់ទាត់សម័យទំនើបទៀតសោតក្រុមនេះចាញ់យ៉ាងច្រើន3គ្រាប់អស់ហើយបរាជ័យ6ទុននិង0ជាមួយនឹងក្រុមគូជលអេស្ប៉ាញបានធ្វើឲ្យពិភពលោកក៏ក្រាក់យ៉ាងខ្លាំងយ៉ាងណាក៏ដោយក្រៅពីចាញ់អេស្ប៉ាញអាឡម៉ង់ក៏ធ្លាប់ចាញ់ដល់ថ្នាក់6ទុននិង0តែម្ដងគត់តាំងពី90ឆ្នាំមុនមកម្ល៉េះអាឡម៉ង់បានចាញ់អូទ្រីសដែលជាអ្នកជិតខាងរបស់ខ្លួនឡើងដល់ថ្នាក់6-0បែបនេះកាលពីខែឧសភាឆ្នាំ1931ដែលកាលនោះអាឡម៉ង់ប្រកួតជាមួយនឹងអូទ្រីសនៅក្នុងលក្ខណៈមិត្តភាពតែប៉ុណ្ណោះខណៈដែលចាញ់អេស្ប៉ាញលើកនេះនៅក្នុងក្របខ័ណ្ឌ UEFA Nation League គួរជម្រាបផងថាអាឡម៉ង់ធ្លាប់មានកំណត់ត្រាចាញ់អាក្រក់បំផុតគឺចាញ់ជម្រើសជាតិអង់គ្លេសដោយចាញ់រហូតដល់ទៅ9-0កាលពីឆ្នាំ1909ឡាលីហ្គាប្រាប់ថាលោកលេងខ្វល់ខ្វាយពីការចាក់ចេញរបស់មេស៊ីហើយយោងទៅតាមលោកចាវីតេបាសប្រធានក្របខ័ណ្ឌឡាលីហ្គាបាននិយាយថាពួកគេបានត្រៀមខ្លួនរួចជាស្រេចហើយសម្រាប់លីអណែលមេស៊ីនៅក្នុងការចាក់ចេញពីបាសេឡូណាប្រធានលីកកំពូលអេស្ប៉ាញបាននិយាយថាការចាក់ចេញរបស់កំពូលកីឡាករបាល់ទាត់គ្រីស្ទីណូរ៉ូណាល់ដូនិងណៃម៉ាមិនបានធ្វើឲ្យបាល់ទាត់អេស្ប៉ាញមានការប្រែប្រួលនោះទេហើយលោកជឿជាក់ថាការចាក់ចេញរបស់មេស៊ីក៏នឹងមិនផ្ដល់ផលប៉ះពាល់ដូចគ្នាដែរទោះជាយ៉ាងណាក៏ដោយលោកបានរិះគន់សារជាថ្មីម្ដងទៀតទៅលើការអនុវត្តហិរញ្ញវត្ថុអយុត្តិធម៌របស់ក្រុម Manchester City ដែលជាក្លឹបមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការចោទហត្ថលេខាលើម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលពីបាសេឡូណាលោកទេបាសបាននិយាយថាយើងចង់ឲ្យមេស៊ីស្នាក់នៅឡាលីហ្គាប៉ុន្តែរ៉ូណាល់ដូនិងណៃម៉ាបានចាក់ចេញហើយយើងមិនបានគាត់សម្គាល់នៅភាពខុសគ្នានោះទេពួកយើងបានត្រៀមខ្លួនរួចរាល់ហើយវាហាក់បីដូចជាក្លឹបតែមួយគត់នៅព្រីមៀរលីកដែលនិយាយអំពីការចោទហត្ថលេខាមេស៊ីគឺ Manchester City ដែលប្រកួតប្រជែងនៅខាងក្រៅច្បាប់ខ្ញុំមិនមែនជាមនុស្សតែម្នាក់គត់ដែលនិយាយបែបនេះទេខ្ញុំក៏មិនបារម្ភពីពួកគេដែរខ្ញុំបានរិះគន់ពីអ្វីដែលពួកគេធ្វើច្រើនដងធ្វើវាម្ដងទៀតមិនមានអ្វីផ្លែកនោះទេ Man City មិនត្រូវបានប៉ះពាល់ដោយ COVID អ្វីនោះទេពីព្រោះពួកគេត្រូវបានផ្ដល់ហិរញ្ញប្បទានខុសគ្នាហើយវាមិនអាចទៅរួចទេនៅក្នុងការប្រយុទ្ធប្រឆាំងនឹងរឿងនេះមែនយូក្រុងនឹងចរចាជាមួយនឹងដតមន់ជាបន្តទៀតរឿងកីឡាករសាន់ឆូក្រុមបីសាច់ក្រហម Manchester United នៅតែតាមចេញជើងកីឡាករ Jadon Sancho នឹងត្រូវបានរបាយការណ៍អាងថាពួកគេចង់ធ្វើកិច្ចព្រមព្រៀងមួយកាត់ឡើងនៅមុនព្រឹត្តិការណ៍ការប្រកួតជើងឯកទ្វីបអឺរ៉ុបនេះរដូវក្តៅខាងមុខនេះមកដល់តម្លៃខ្លួនរបស់តារាវ័យក្មេងអង់គ្លេស Jadon Sancho កំពុងតែកើនឡើងយ៉ាងខ្លាំងហើយ Manchester United យល់ថាវាគឺជាការល្អដែលត្រូវធ្វើការចរចាឲ្យរួចរាល់ជាមួយនឹង Dortmund នៅដើមឆ្នាំ2021នេះមុនពេលនាំយកខ្សែបម្រើស្លាប់វ័យក្មេងវ័យ20ឆ្នាំរូបនេះទៅកាន់ទឹកដី Old Trafford នារដូវក្តៅឆ្នាំក្រោយក្រុមរបស់លោក Ole Gunnar Solskjaer បានបរាជ័យក្នុងការចរចាជាមួយនឹង Dortmund នៅក្នុងទីផ្សារដដូកីឡាករនារដូវក្តៅមុនដូច្នេះត្រូវបានគេមើលឃើញថាប្រសិនបើតម្លៃផ្ទេអតីតយុវជនរបស់ក្រុម Mayfield Manchester City នៅតែខ្ពស់ខ្លាំងក៏ពពកនោះការនាំយក Sancho ត្រឡប់ទៅកាន់ទឹកដីអង់គ្លេសវិញប្រហែលជាមិនអាចកើតឡើងបាននោះទេបាសេឡូណាបង្ខំចិត្តដាក់លក់មេស៊ីក្នុងតម្លៃថោកបំផុតដោយសារមូលហេតុមួយយោងទៅតាមសារព័ត៌មានដេសានបានឲ្យដឹងថា Manchester City ត្រូវបានគេរំពឹងថានឹងធ្វើការចុះហត្ថលេខាជាមួយនឹង Lionel Messi ក្នុងខែមករានេះក្រុមជើងឯករងលីកកំពូលអេស្ប៉ាញបាសេឡូណាពិតជាអស់សង្ឃឹមនៅក្នុងការបន្តរក្សាម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលឲ្យបន្តរួមរស់ជាមួយនឹងពួកគេហើយអាចបង្ខំឲ្យក្រុមយកអេស្ប៉ាញមួយនេះទទួលយកការផ្តល់ជូននៅតម្លៃទាបត្រឹមតែ50លានផោនឬប្រមាណជា56លានអឺរ៉ូសម្រាប់ការដេញថ្លៃនាំយកកំពូលខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះទន្ទឹមនឹងនេះផងដែរក្រុម Mayfield Manchester City បានចាត់ទុកថាការចុះហត្ថលេខាជាមួយនឹងមេស៊ីគឺជាមធ្យោបាយដ៏ធំបំផុតដើម្បីបញ្ចប់បញ្ចូលឲ្យលោក Pep Guardiola ឲ្យចុះហត្ថលេខាសារជាថ្មីដោយកិច្ចចរចាកិច្ចសន្យាកំពុងជាប់គាំងមិនដំណើរការគួរជម្រាបផងដែរថាវាគឺជាលើកដំបូងហើយដែល Lionel Messi បានស្នើសុំ Barcelona ចាក់ចេញក្រោយរួមរស់ជាមួយនឹងក្លឹបជិត20ឆ្នាំកន្លងមកនេះកត្តាដែលធ្វើឲ្យមេស៊ីចង់ចាក់ចេញពីក្លឹបដែលខ្លួនចាយពេលស្ទើរតែមួយអាជីពរបស់ខ្លួនដោយសារតែប៉ុន្មានឆ្នាំចុងក្រោយនេះបាសាមិនស្ថិតក្នុងចំណោមក្លឹបដែលប្រជែងពានធំៗនៅអឺរ៉ុបទៀតនោះទេជាពិសេសគឺការមកដល់របស់គ្រូបង្វឹកថ្មីលោករ៉ូណាល់កូម៉ែនដែលហាក់មិនសូវពេញចិត្តជាមួយនឹងប្រធានក្រុមជម្រើសជាតិអាសង់ទីនរូបនេះនោះទេកីឡាករអេស្ប៉ាញបោះពាក្យឌឺដងដល់កីឡាករអាល្លឺម៉ង់ម្នាក់មួយម៉ាត់ក្រោយឈ្នះ6-0
វាពិតជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលណាស់ដែលបានឃើញក្រុមជម្រើសជាតិអាល្លឺម៉ង់បានចាញ់អេស្ប៉ាញដែលការចាញ់នេះមិនមែនជាការចាញ់ធម្មតានោះទេគឺចាញ់ស្ពឹកមុខតែម្ដងយ៉ាងណាមិញជាមួយនឹងជ័យជំនះនេះផងដែរកីឡាករជម្រើសជាតិអេស្ប៉ាញនាំគ្នាបោះពាក្យសម្ដីឌឺដងទៅកាន់ក្រុមអិនទ្រីដេអាល្លឺម៉ង់ម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ដោយក្នុងនោះខ្សែបម្រើរបស់ក្រុមមែនឆេស្ទើស៊ីធីគឺកីឡ
ងលោកចូជីងឡូបាននិយាយត្រង់ត្រង់ថាលោកមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះកូនក្រុមរបស់លោកនោះទេទើបចាញ់ដល់ថ្នាក់នឹងបាសាជើងយុគណៃម៉ាមកវិញជាមួយនឹងលុយ100លានផោនបូកនឹងតារាឆ្នាំ3រូបទៀតអតីតនាយកក្លឹបបាសេឡូណាលោកចាវីប៊ូដាសបានបង្ហើបឲ្យដឹងថាបាសេឡូណាបានបាត់បង់ឱកាសចុះហត្ថលេខានាំយកណៃម៉ាមកក្លឹបវិញនៅឆ្នាំ2019ដោយសារតែតេតិនទៅនឹងលុយត្រឹមតែ18លានផោនតែប៉ុណ្ណោះជាស្ដែងណៃម៉ាបានចាក់ចេញពីទឹកដីខេមនូក្នុងឆ្នាំ2017ដោយចូលរួមជាមួយនឹងក្លឹបយកបារាំង PSG ជាមួយនឹងតម្លៃបំបីកំណត់ត្រា220លានផោនប៉ុន្តែកីឡាករសញ្ជាតិប្រេស៊ីលរូបនេះជាញឹកញាប់តែងតែមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការវិលត្រឡប់ទៅកាន់ក្លឹបចាស់របស់ខ្លួនវិញផងដែរតែទោះជាយ៉ាងណាក៏ដោយការវិលត្រឡប់មកកាន់ទឹកដី La Liga វិញនៅតែមិនអាចបានសម្រេចនោះទេរហូតមកទល់ពេលនេះខណៈដែលអតីតនាយកក្លឹបបាសាលោកបូដាសបានអះអាងថាកិច្ចព្រមព្រៀងមួយត្រូវបានបញ្ចប់ហើយកាលពីឆ្នាំមុនដោយក្លឹបបានផ្តល់ជូនទឹកប្រាក់100លានផោនបូករួមជាមួយនឹងកីឡាករបន្ថែមចំនួន3រូបក្នុងនោះមានអេវ៉ាន់រ៉ាគីទីកអូសមែនដេមបេឡេនិងតូឌីបូផងដែរមិនតែប៉ុណ្ណោះលោកបូដាសក៏បានប្រាប់ស្ថានីយ៍វិទ្យុអេស្ប៉ាញកាដេណាកូពេថាពេលនោះយើងបានផ្តល់ជូននៅក្រុម PSG នៅចំនួនទឹកប្រាក់110លានអឺរ៉ូបូករួមជាមួយនឹងការផ្តល់ជូនកីឡាករចំនួន3រូបសម្រាប់លក្ខខណ្ឌខ្ចីជើងផងដែរក៏ប៉ុន្តែ PSG ចង់បាន130លានអឺរ៉ូបូកជាមួយនឹងតូឌីបូរ៉ាគីទីកនិងដេមបេឡេក្នុងលក្ខខណ្ឌខ្ចីជើងហើយពេលនោះយើងនៅទាក់ទើជាមួយនឹងចំនួនលុយខុសគ្នាត្រឹមតែ20លានអឺរ៉ូតែប៉ុណ្ណោះដើម្បីនាំយកណៃម៉ាមកវិញក៏ប៉ុន្តែចុងក្រោយឪពុករបស់ណៃម៉ាបាននិយាយថាគាត់នឹងមិនធ្វើឲ្យការផ្លាស់ប្ដូរនេះកើតឡើងបាននោះទេហើយវាក៏បរាជ័យទៅវិញរឿងក្តៅទាំង5នៅក្នុងវិស័យបាល់ទាត់ខ្មែរនាចុងឆ្នាំ2020នេះក្រោយឃើញជើងឯកលីគកំពូល2020ដោយបង្កេតគឺជាអ្នកក្រងនឹងហ៊ុនសែនខាប់បានទៅលើវិសាខាក្រុមបាល់ទាត់ទាំងអស់ដែលពេលសម្រាប់ហើយក្លឹបនីមួយនីមួយកំពុងរៀបចំកីឡាករថ្មីនិងគ្រូបង្វឹកថ្មីជាដើមយ៉ាងណាមិញក្រោយការប្រកួតលីគនឹងខាប់ត្រូវបានបញ្ចប់ក៏មានរឿងខ្លះៗបានកើតឡើងដែលធ្វើឲ្យអ្នកគ្រប់គ្រងកំពុងផ្ទុះការចាប់អារម្មណ៍ដែលរឿងទាំង4នោះមានដូចខាងក្រោមទី1លោកលីទេហ៊ូមក្រោយបដិសេធដំណែងរបស់លោកសំវណ្ណាពីតួនាទីគ្រូបង្វឹកទៅជានាយកបច្ចេកទេសរបស់ក្លឹបភ្នំពេញក្រោនក្លឹបនេះក៏បានរៀបចំទំនាក់ទំនងគ្រូថ្មីដែលត្រូវបានមហាជនកំពុងងឿងឆ្ងល់ថាជានរណាយ៉ាងណាពេលនេះគ្រូបង្វឹកភ្នំពេញក្រោននោះគឺលោកអូឡេកស្តារីស្គីទី2ចាន់វឌ្ឍនាការមួយរយៈមុនមានអ្នកគ្រប់គ្រងជាច្រើនបានសួរនាំតាក់ទងនឹងខ្សែប្រយុទ្ធឆ្នាំរបស់កម្ពុជារូបនេះបន្តនៅជាមួយនឹងបង្កេតឬយ៉ាងណាតាក់ទិនទៅនឹងចំណុចនេះលោកបេមេការ៉ាអ្នកចាត់ការទូទៅរបស់ក្លឹបបង្កេតក៏បានឆ្លើយយ៉ាងខ្លីឲ្យអ្នកគ្រប់គ្រងរងចាំបន្តិចសិនគឺរងចាំការប្រកាសជាផ្លូវការរបស់ក្លឹបទី3ធីរីចាន់ថាប៊ីនធីរីបានផុតកុងត្រាជាមួយនឹងក្លឹបកេដាភីរ៉ាក់ត្រឹមឆ្នាំ2020នេះហើយដោយខ្សែបម្រើកូនកាត់ខ្មែរបារាំងរូបនេះក៏ត្រូវបានមហាជនកំពុងតាមខ្លាំមើលផងដែរថាតើនឹងបន្តនៅក្លឹបណាមួយជាបន្តទៀតខណៈដែលធេរីគឺជាខ្សែបម្រើមួយរូបដែលធ្លាប់បង្ហាញខ្លួនក្នុងជម្រើសជាតិកម្ពុជានិងជាអតីតខ្សែបម្រើឆ្នើមរបស់ក្លឹបភ្នំពេញក្រោននិងទី4សហព័ន្ធបាល់ទាត់កម្ពុជាពីនៃភ្នំពេញក្រោននិងបង្កេតកាលពីពេលថ្មីថ្មីនេះសហព័ន្ធបាល់ទាត់កម្ពុជាបានពីនៃក្លឹបភ្នំពេញក្រោនជាទឹកប្រាក់ចំនួន2លានរៀលនិងហាមមិនឲ្យអ្នកគ្រប់គ្រងចូលរួមទស្សនាចំនួន2ប្រកួតសម្រាប់រដូវកាល2021ចំណែកឯបង្កេតបានពីនៃជាទឹកប្រាក់ចំនួន1លានរៀលនិងហាមមិនឲ្យអ្នកគ្រប់គ្រងចូលទស្សនាក្នុងការប្រកួតចំនួន1ប្រកួតដែលការពីនៃនេះបានកាត់ឡើងដោយសារការប៉ះទង្គិចគ្នាហិង្សានៅលើទីលានកាលភ្នំពេញក្រោនប៉ះជាមួយនឹងបង្កេតដែលបញ្ចប់ទៅដោយលទ្ធផល1ទល់នឹង1ហើយក៏ជាការប្រកួតដែលបង្កេតលើកពានផងដែរ
ជោគវាសនារបស់លោកចុកជីងឡូខ្លាចជារបៀបណានៅពេលដែលចាញ់អេស្ប៉ាញបាក់មុខគ្រូបង្គោលក្រុមជម្រើសជាតិអាល្លឺម៉ង់លោកចុកជីងឡូនឹងបន្តជាមួយនឹងក្រុមជម្រើសជាតិអាល្លឺម៉ង់ដដែលបើទោះបីជាចាញ់ក្រុមជម្រើសជាតិអេស្ប៉ាញយ៉ាងអាម៉ាស់មុខក៏ដោយនេះបើយោងតាមការលើកឡើងរបស់នាយកបច្ចេកទេសបាល់ទាត់អាល្លឺម៉ង់ដែលក្នុងនោះលោកបាននិយាយថាប្រកាសណាស់ខាងផ្នែកថ្នាក់ដឹកនាំនៅតែជឿទុកចិត្តលើលោកចុកជីងឡូចាញ់6-0នេះគ្មានអ្វីផ្លាស់ប្ដូរអ្វីនោះទេយើងនៅតែជឿជាក់លោកចុកជីងឡូដដែលពេលនិយាយដល់រឿងគ្រូបង្គោលយើងត្រូវគិតវិភាគព្រឹត្តិការណ៍មួយទៅព្រឹត្តិការណ៍មួយហើយយើងចង់បានលទ្ធផលល្អនៅក្នុងព្រឹត្តិការណ៍ UEFA Euro នៅឆ្នាំក្រោយនេះតែយើងគួររៀនពីរឿងចាញ់នេះសិនគួរជម្រាបផងថាលោកចុកជីងឡូដឹកនាំអាល្លឺម៉ង់បានជាង10ឆ្នាំមកហើយខណៈដែលនៅពេលថ្មីៗនេះមានព័ត៌មានមួយចំនួនលើកឡើងថាគ្រូបង្គោលបាយែនម៉ូនិចលោក Hansi Flick គឺជាបេក្ខភាពជំនួសលោកនាពេលអនាគតLiverpool បន្តក្រពើមុខខណៈខ្សែការពារម្នាក់ទៀតរងរបួសខ្សែការពារក្លឹប Liverpool ម្នាក់ទៀតហើយដែលរងរបួសនោះគឺកីឡាករ Ray William មានបញ្ហាត្រង់ត្រគាកក្នុងអំឡុងពេលប្រកួតឲ្យជម្រើសជាតិអង់គ្លេសអាយុក្រោម21ឆ្នាំកាលពីពេលថ្មីៗនេះបើយោងតាមការចុះផ្សាយរបស់ Goal William ត្រូវបានប្រធានក្រុមជម្រើសជាតិខាងលើគឺលោក Adi Botroys បានបញ្ជូលឲ្យមកព្យាបាលនៅក្លឹបភ្លាមៗបន្ទាប់ពីកីឡាកររូបនេះមានអាការៈឈឺចាប់ត្រង់ចំណុចត្រគាកនេះខ្សែការពារវ័យ19ឆ្នាំរូបនេះបានខ្លាចជាកីឡាករទី9ហើយរបស់ Liverpool ដែលមានរបួសមិនបានចូលលេងការប្រកួតនៅដើមរដូវកាលនេះ